សួស្តីប្រិយមិត្តអ្នកទស្សនាវីដេអូនេះខ្ញុំទាំងអស់គ្នាផងដែរចាថ្ងៃនេះគឺថាវីដេអូចេញតាំងថតតាំងពីចូលឆ្នាំណាបងប្អូនចាសកម្មភាពតាមខ្នងថ្ងៃចូលឆ្នាំទី3នៅផ្លូវទៅកែបចាឥឡូវមកដល់ទីរួមខេត្តកែបគឺថាអត់មានមនុស្សទេស្ងាត់ជ្រាបតែម្ដងចាហ្នឹងថ្ងៃចូលឆ្នាំទី3ចាហើយនេះកន្លែងកំពង់ផែចូលទៅកោះនេះបងប្អូនកោះទន្សាយចានិយាយទៅដូចស្ងាត់ជ្រាបអត់មានមនុស្សម្នាទេដូចនៅកន្លែងអត់មានអ្នកលេងទឹកលេងអីអញ្ចឹងណាចាតាមខ្នល់អីព្រោះអីធម្មតាពេលចូលឆ្នាំអីភាគច្រើនលេងទឹកលេងអីហើយនិយាយទៅខ្ញុំចូលគ្រប់កន្លែងហ្មងកន្លែងកែបហ្នឹងកន្លែងគេចូលលេងអីហ្នឹងបើតាមចេះអីមនុស្សរៀងក្រាន់ដែរប៉ុន្តែអត់សូវមានអ្នកលេងទឹកទេអញ្ចឹងហើយគឺថាវីដេអូហ្នឹងក៏ខ្ញុំជិះតាមខ្នល់ដើមមើលអញ្ចឹងហ្មងបងប្អូនតាមខ្នល់ថាគេមានលេងទឹកលេងអីច្រើនអត់តែនៅនេះគឺអត់មានទេបងប្អូនឆ្ងាត់ជ្រាបតែម្ដងចាហើយនេះកន្លែងឆ្នេរកែបនឹងឯងគឺគេរៀបចំតិចតួចដែរមនុស្សម្នាអីអត់សូវច្រើនប្រហែលទេបងប្អូនដូចថ្ងៃសៅរ៍ថ្ងៃអាទិត្យអីចឹងហើយនេះគឺថាតាមខ្នល់អីចឹងណាបងប្អូនចាមានអ្នកជិះឡានបាច់ទឹកបាច់អីអញ្ចឹងទៅហើយក៏វីដេអូហ្នឹងតាំងពីថ្ងៃអំជីមកជុំអញ្ចឹងទៅដល់ពេលល្ងាចបានមកញ៉ាំអីម្ដងទៀតហើយនេះគឺថាពេលយប់ឡើងមានភ្លើងមានពណ៌អីនេះសាយប់ហ្នឹងគឺខ្ញុំមកឡើងម៉ោង8 9ជាងអីអញ្ចឹងទៅរៀងស្ងាត់មនុស្សអញ្ចឹងណាបងប្អូនចាហើយយើងក៏មកហូបអីនៅនឹងជុំគ្នាទៅមានអ៊ំមានបងមានអីក្មេងៗមកជាច្រើនឥឡូវពងអង្គុយអញ្ចឹងកន្លែងកញ្ចុះនេះដូចជាគេគិតមកកញ្ចុះហ្នឹង4 40000បងប្អូនចាគ្រាន់តែយើងអង្គុយហូបអញ្ចឹងណាចាហើយកន្លែងឡានឡាញអីហ្នឹងគេឲ្យដាក់ free ទេអត់គិតលុយអញ្ចឹងណាហើយនេះមានទិញពគាទិញមឹកទិញអីហ្នឹងបងប្អូនក្តាមអីបាទហ្នឹងគឺថាបាយប្រអប់នឹងឯងបន្ទាប់ពីញ៉ាំហើយអីហើយអស់គ្រប់គ្នាទៅចាគឺថានោមគ្នាមួយទឹកសមុទ្រទាំងយប់តែម្ដងម៉ោង9 10ហើយស្ងាត់ជ្រាបគឺថាលេងហ្នឹងគឺលេងមានតែគ្រប់ឯងគាត់ចាគេឡើងអស់ឡើងស្ងាត់ភូមិហ្មងណាចាគឺថានាំគ្នាលេងកប់ដីកប់អីពេញហ្នឹងទៅចាមួយក្មួយនិយាយទៅទៅកែបហ្នឹងទៅរហូតឡើងឆ្នេរហ្នឹងគឺថាអត់ដែលបានលេងទឹកទេហើយលើកនេះទៅយប់ហើយស្ងាត់ទៅអត់សូវមានមនុស្សអត់មាននិយាយអត់សូវមានអីអត់មានអ្នកលេងទឹកហ្មងហ្នឹងណាចាអញ្ចឹងទៅក៏លេងហ្មងទៅព្រោះអីបើសិនទៅពេលថ្ងៃអីនិយាយទៅមនុស្សលេងឡើងពេចពេចហ្មងចឹងហើយអត់ចង់លេងទេដល់ពេលឃើញស្ងាត់អញ្ចេះគឺថាតបអារម្មណ៍តបចិត្តបាន មានអីក៏ឃើញទឹកសមុទ្រហក់ព្រុងបងប្អូនហើយចាអាលោកមកឡើងខ្លាំងខ្លាំងដែរដោយសារពេលយប់ស្ងាត់ចេះទៅខ្យល់ច្រើនអញ្ចឹងបងប្អូនចាចាប់ដើមកប់ទៀតហើយពីចឹងដល់ទៅសមុទ្រគឺថាចូលចិត្តលេងអាកប់ភក់កប់ខ្សាច់ហ្នឹងកាយកលោកាយអីហើយកប់គ្នាឲ្យជ្រៅទៅអាអ្នកគ្នាកប់ទៅមិនដឹងអារម្មណ៍មិនទេអ្នកកាយកប់នេះចេះតែសុបាយទេចាមកនាំគ្នាជួយកាយដីកប់ពេញហ្នឹងចាបងប្អូននិយាយទៅវីដេអូគឺថាអត់មានអីទេវីដេអូធម្មតាធម្មតាទស្សនាកំសាន្តលេងចាថតទៅគាត់ទុកមើលពេលក្រោយអីចឹងណាចាយូរយូរបានទៅសមុទ្រម្ដងដោយសារផ្ទះមិនមែននៅចិត្តសមុទ្រទេផ្ទះនៅឆ្ងាយចឹងហើយយើងថតទុកទៅដើម្បីទុកមើលពេលក្រោយទៀតដូចបានតលេងសារថ្មីអីចឹងណាចាសបាយសបាយទាំងអស់គ្នានឹងហើយបងប្អូនអើយមានអីទៀតទេចាហើយនេះគាត់ថាអូកុំកប់គាត់ខ្លាំងពេកគាត់ដល់ហើមលេះចង់រួចឲ្យមួយកាយកប់កាយកប់ឲ្យធ្ងន់គាត់ធ្ងន់អីចឹងតែចឹងគាត់ភ័យខ្លាចងើបអត់រួចហ៎អាអ្នកកាយនេះមានទាំងអ្នកកប់នៅលើមានទាំងអីសបាយដៃកប់គេហ្មងណាអស់ពីកាយកប់នៅគ្នាហត់ទឹកព្រុងវីដេអូនេះផងដែរគឺថាបញ្ចប់តែត្រឹមនេះហើយបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះផងដែរជម្រាបលាជួបគ្នាវីដេអូក្រោយ។